មានស្អកកតាំងត្រឹកអកកំតាន់បាត់មួយថ្ងៃមិនតាន់ឈឺមិនតាន់ហ្នឹងសូបងប្អូនតាយើងអមអើយសូមឲ្យបងប្អូនជួយបញ្ចេញមតិហ្នឹងហើយនឹងយោបល់ដែលអមឥឡូវអាញាធរគេចាប់អ្នកអីគេអ្នកម្ចាស់ទូកដម្ចាស់ទូកដម្ចាស់ទូកដឥឡូវគេចាប់ម្ចាស់ទូកដគេចាប់មតិម្ចាស់ទូកដទៅយកឲ្យទទួលខុសត្រូវនឹងអាយុជីវិតក្មេងដែលម្ចាស់ទូកដចម្លងកូនក្មេងហ្នឹងមុននឹងចាប់ដើមសូហ្វីស្វាគមន៍ទៅដល់បងប្អូនយើងជំនុនសិនណាសូហ្វីដើម្បីឲ្យមានបងប្អូនយើងចូលមើលបានច្រើនចាសួស្ដីម៉ាឡាម៉ាឡាហ្នឹងហើយម៉ាឡាមុនគេដល់សនវេហាអូឈ្មោះប្រុសផងសនវេហាចាចាអត់តាំងឃើញអត់តាំងឃើញបងប្អូនចូលមកច្រើនទេចង់ខមមិនអ្វីទេអញ្ចឹងសួស្ដីទាំងអស់គ្នារួមតែម្ដងចាទោះជាបងប្អូនបានឃើញឬមិនបានឃើញចូលមុនឬក៏ចូលក្រោយហើយក៏សុំទោសដែរម្ដងម្កាលពួកយើងអត់បានអានខមមិនឬមិនបានឆ្លើយតបខមមិនដោយសារតែបើសិនជាយើងឆ្លើយតបខមមិនអានខមមិនទាំងអស់គឺថាអ្វីដែលយើងចង់និយាយគឺវាផ្លេចណាព្រោះយើងម៉ែម៉ែអស់ហើយគឺមានការផ្លេចផ្លាំងច្រើនម៉ែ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 អស់ហើយមិនមែនថាម៉ែម៉ែយាយយាយហ្នឹងហើយចាជម្រាបសួរជម្រាបសួរបងនីសេងចាជម្រាបសួរវណ្ដាហណៈវណ្វណ្វណ្ហាវណ្ហាណាយ៉ាម៉ារីសំសំបូចាវណ្វណ្ណាដូវែនសួស្តីម៉ែក្មេងកូនសាទូទាំងមេដេសកាសួស្តីសេចពៅជម្រាបសួរបងនាងសោបងនាងសោថ្ងៃ22ជួបគ្នានៅទីលានវិទ្យាធិបតីបងទៅចូលបងថ្ងៃ22ហ្នឹងខ្ញុំក៏ទៅចូលរួមធ្វើបកម្មក៏ដូចជាចូលរួមដើម្បីរំលឹកនៅខួប23ដុល្លារណាលើកទី31មុននឹងចាប់ផ្ដើមខ្ញុំក៏សូមប្រកាសទៅដល់បងប្អូនប្រជាពលរដ្ឋខ្មែរយើងដែលនៅសហគមន៍អឺរ៉ុបបងមានពេលវេលាសូមឆ្លៀតពេលវេលាដ៏មានតម្លៃនេះទៅចូលរួមបកកម្មបកកម្មដើម្បីឲ្យយើងនិយាយថាគោលបំណងយើងដូចយើងរំលឹកខួបខួបលើកទី31នៃថ្ងៃ23ថ្ងៃដែលសិទ្ធិសញ្ញា23ដុល្លារហ្នឹងអញ្ចឹងសូមបងប្អូនកុំភ្លេចណាបងប្អូនទៅចូលរួមទាំងអស់គ្នាគឺធ្វើនៅថ្ងៃ22នៅកាត់រ័តបងព្រាបអែនសួស្ដីបងកុំភ្លេចចូលរួមធ្វើបកម្មនឹងហើយ23ជួបគ្នាថ្ងៃបកម្មបងនៅកាត់ដរបងធ្វើនៅកាត់ដរសិទ្ធិសញ្ញាទីក្រុងប៉ារីសហ្នឹងហើយតែខ្ញុំអត់បានទៅទេបងហ្នឹងហើយខ្ញុំសូមស្ងាត់ស្ងៀមបងចាសុស្ដីសិណាអៀមចាសុស្ដីសុស្ដីហើយអាសម្បត្តិរកអាសម្បត្តិរតនៈបាយស្អីមាត់អញហ្អែងត្បល់ក្បាលហ្អែងទៅឆ្ងាយទៅណាហ្អែងសើអញកាចាអាយចង់ទៅប្រែកអីអាយុអញ50ជាងហើយអញក្មេងមិនអានតែបាញ់មាត់ពួកអញសុស្ដីអីអាមស្អុយបានទៅលើតែអាកញ្ចាស់ហ៊ុនសែននេះហ្នឹងហើយបើអាហ៊ុនសែនវិញមាត់វាបើកពេលណាមិនវាស្អុយប្រាប់ទូទាំងប្រភពលោកណាហើយមាត់អញបើកខ្លួនស្អុយស្អុយបើគឺជះទៅលើអាមនុស្សដេតឆានរបស់ហ៊ុនសែនអញ្ចឹងណាហើយស្គាល់ថ្មីមាត់នេះអត់បើមាត់បើមិនអញស្អុយប៉ុណ្ណឹងមាត់ហ៊ុនសែនស្អុយលើកំរួងអញប្រាប់ឯងហើយឯងមាត់អញមានពេលវេលាស្អុយឯងពេលណាមាត់ស្អុយក៏គ្រក់របស់អញជះលើពួកអរេរឆានគឺមានប្រសិទ្ធភាពណាប្រាប់ទៅហើយតែមាត់ពួកអញមិនស្អុយគ្រប់ពេលវេលាដោយអាហ៊ុនសែនទេវាស្អុយប្រច្រាស់ទឹះណាហើយពួកឯងកាន់ជើងអាហ៊ុនសែនណាកាន់តែជិតលើកជើងអាហ៊ុនសែនពេលណាណាកាន់តែខ្ពស់ត្រូវខ្សោយកាន់តែខ្លាំងស្អុយប្រច្រាស់ទឹះកាន់តែខ្លាំង
ប្រសិទ្ធភាពគាត់ហ៊ុនសែនណាអត់ដូចប្រសិទ្ធភាពគាត់ពួកអញឯងព្រោះពួកអញជាពលរដ្ឋជាតិមាត់ស្អជាុយដោយខ្លគួម នរឯងងគឺមាត់ហ៊ុនសែនហើយសម្ដីថ្មិលឥតសាសនាបន្តិចទៀតពួកយើងលើកយកមកនិយាយហើយណាចាអាថ្មិលឥតសាសនាធ្លាប់រត់ឯសាបាយវត្តស៊ីបាយវត្តចេញមកប្រមាថណាជន់ឈឺជាលោកជាព្រះសង្ឃទៀតតិចទៀតពួកយើងក្នុងក្បាលពួកអាថ្មិលឥតសាសនាហើយពួកយើងជាខ្មែរជាជនរងគ្រោះមាត់ស្អុយអានឹងវាមានតម្លៃតែអាអ្នកកាន់អំណាចវាមានអំណាចវាមានលុយយកអំណាចធ្វើបាបគេវាបើកមាត់ស្អុយមកគឺថាវាថោកដល់បានដែរណាโอเคពួកមានអាណាឲ្យឡើយធ្វើឈ្មោះអាណាធ្វើឲ្យវាឈឺចាប់មានអាណាបំផ្លាញខ្លួនអានេះមានអគាណឺាសត្វតាមានអាណាគេស្កប់វាអ្នកមានអាណាគេស្កប់វាអញ្ចឹងអាវាមានអំជាណាចថាមានចាក់ឲ្យវាបញ្ចេញឥទ្ធិពលមាត់ស្អុយរបស់វាណាវាថោកបញ្ច្រាស់ទៅវាស្អុយបញ្ច្រាស់ទៅហែងទៅដឹងណាហើយមាត់អាមាត់ស្អុយហ្នឹងអត់មានប្រសិទ្ធភាពជាមួយពួកយើងនៅក្រៅប្រទេសទេមានបានតែប្រសិទ្ធភាពជាមួយបងអូនស្រុកខ្មែរណាហែងប្រចាំយ៉ាមាត់ស្អុយវាជះហែងទាំងកថាប្រចាំយ៉ាអូខេសូមឲ្យតម្លៃអឌីរឆានឹងច្រើនពេកអានឹងសត្វធនធានរបស់អញអាថ្មិលអត់សាសនាហ៊ុនសែននេះណាហ្នឹងសត្វកូនចៅរបស់ហ្នឹងធនធានបាទអាថ្មិលអត់សាសនាហ្នឹងហើយអូខេតែឥឡូវយើងចាប់ដើមតទៅទៀតឥឡូវយើងចូលប្រធានបទយើងទៅយានណាអូជំរាបសួរបង Francis បងជំរាបសួរបងសុខទុក្ខសុខសប្បាយជាទេបងចាជំរាបសួរបងប្អូនមកក្រៅក្រោយអូខេថ្ងៃនេះគឺយើងចង់ចេញមករឿងនិយាយរឿងដែលក្មេងដែលស្លាប់លង់ទឹកប្រហែលអ្នកហ្នឹងហើយគេបានពីរអ្នកចាប់ពីរហ្នឹងហើយក្មេងគេចាប់ប្រចាស់ទូកដល់ត្រូវហើយអ្នកចាស់គេគួរតែត្រូវទទួលខុសត្រូវចំពោះកុមារជីវិតកុមារជីវិតខ្មែរដែលរងគ្រោះណាអ្នកណាគេដែលត្រូវទទួលខុសត្រូវពួកខ្ញុំនិយាយឲ្យនឹងវិធានប័ត្រទី2គឺយើងចេញមកណាឆ្លើយតបជាមួយអាថ្មុលអត់សាសនាហ៊ុនសែននិងអាផែវណៈណាហើយនឹងផ្សេងអានខមមិនបងប្អូនវិធានប័ត្រខ្ញុំ3នឹងហ្នឹងឥឡូវនេះយើងចាប់ផ្ដើមយើងសូមនិយាយតាក់ទងនឹងការទទួលខុសត្រូវដល់ជីវិតឯងក្មេងទាំង12អ្នកហ្នឹងហើយនឹងជីវិតខ្មែរដតេទៀតដែលបានបាត់បង់ជីវិតចារស់កណ្ដាលស្ពានស្រែងចាសុស្ដីបងសុខុមវ៉ាន់បងសុស្ដីបងជំរាបសួរបងចាឥឡូវយើងចាប់ដើមតែម្ដងចាបងប្អូននេះគឺជារូបភាពនៅថ្ងៃបុណ្យចានេះគឺរូបភាពថ្ងៃបូជាម្សិលមិញនេះដែលគេបូជាបងប្អូនទាំង11អ្នកហើយព្រឹកមិញក៏ឃើញរកឃើញម្នាក់ទៀត12អ្នកទាំងអស់12អ្នកហើយនៅបាត់ដូចជាម្នាក់2អ្នកទៀតដែលមិនទាន់រកឃើញថាមិនដឹងថាគាត់ត្រូវបាត់បង់ជីវិតហើយឬក៏គាត់នៅមានជីវិតអត់ទាន់ដឹងទេពួកអីថាតាមដែលថាតាមទទួលតំណែងមកនោះទើបវាហូរបើចង់អាចគាត់បដិសេធខ្លួនទៅអាចទៅឬក៏អាចគាត់បាត់បង់ជីវិតហើយយើងអត់ទាន់ដឹងទេណាមិនជាការប្រមាថទេនេះគឺជារូបភាពចាហើយនេះគឺជាម្ចាស់ទូកដដែលគេចាប់គាត់ហ្នឹងណាហ្នឹងហើយនេះគឺជាម្ចាស់ទូកដដែលគេចាប់យកទៅដាក់គុកហ្នឹងចាហ្នឹងហើយនេះម្ចាស់ទូកដអូខ្ញុំរមួយទៀតអ្នកបើកទូកដដែលមានអាយុត្រឹមតែ15ឆ្នាំដែលឃើញរូបម្ចាស់អ្នកបើកទូកដនេះគឺជាជនសង្ស័យឈ្មោះឆឹងវណ្ណាភេទស្រីឆ្នាំកំណើត1970ខាត់ខ្លួនថ្ងៃ14នេះហើយគឺជាអ្នកដែលនេះគឺពួកគាត់អូខេឥឡូវនេះខ្ញុំបង្ហាញរូបភាពនឹងហើយតោះអញ្ចឹងយើងចាប់ដើមនិយាយអំពីបញ្ហានឹងចាស់ចាប់ដើមសូហ្វី
ឥឡូវរូបភាពនេះណាចាក់នឹងហើយតាសភីសូបងប្អូនតាមពិតទៅអឺរឿងរ៉ាវដែលក្មេងលងទឹកដោយសារម្ចាស់ទូកដងម្នាក់អឺទូកម្ចាស់ទូកដងណាគឺគាត់អត់មិនមែនជាអ្នកទទួលកំហុសម្នាក់ឯងទេគឺគាត់ទទួលកំហុសតិចតួចជាបំផុតអ្នកទទួលកំហុសទីមួយគឺអាជ្ញាធរនិងរដ្ឋាភិបាលណាដែលមិនយកចិត្តទុកដាក់គាត់ធម្មតាអ្នករស់ស៊ីណាអ្នកធ្វើចម្លងទូកដអញ្ចឹងគាត់ចេះតែធ្វើដើម្បីឲ្យបានលុយគាត់មិនបានយល់ដឹងពីច្បាប់ឬក៏យ៉ាងម៉េចធ្វើយ៉ាងម៉េចដើម្បីការពារអ្នកដំណើររបស់គាត់ណាដើម្បីឲ្យផុតគ្រោះថ្នាក់អត់មានដើម្បីនឹងការពារអត់មានអីប៉ុន្តែតែមានជាកំហុសរបស់គាត់ទាំងស្រុងគឺជាកំហុសអាជ្ញាធរដល់ថាស្រុកខ្មែរយើងអត់មានច្បាប់អត់មានទម្លាប់ឬក៏ធ្វើអ្វីដែរដើម្បីតែឲ្យម្ចាស់ទូកដហ្នឹងឬក៏អ្នកធ្វើដំណើរផ្សេងផ្សេងមិនមែនតែម្ចាស់ទូកដយើងនិយាយជាទូទៅណាអ្វីក៏ដោយគឺរដ្ឋាភិបាលគេមិនបានមានច្បាប់ពិតប្រកបដើម្បីតែការពារអាយុជីវិតអ្នកដំណើរឬក៏ឲ្យតម្លៃអាយុជីវិតពលរដ្ឋរបស់ខ្លួនអញ្ចឹងហើយអ្នកដែលគេត្រូវចាប់អ្នកចម្លងម្ចាស់ទូកដនេះគឺគាត់អត់អាចទទួលយកកំហុសរបស់ទាំងអស់ទេគឺរដ្ឋាភិបាលត្រូវតែទទួលខុសត្រូវនៅអាយុជីវិតរបស់ពលរដ្ឋខ្មែរដែលស្លាប់មានរឿងអ្វីកើតឡើងណាដូចជាទៅផ្លូវនៅស្ពាននេះជាដើមតែនៅស្ពាននេះតែរដ្ឋាភិបាលមានយកចិត្តទុកដាក់អត់តែត្រូវតែចាប់អ្នកណាគេមកទទួលខុសត្រូវគឺត្រូវចាប់ក្បាលអូសក្បាលហ៊ុនសែនមកទទួលខុសត្រូវណាពីពួកហ៊ុនសែនជាមេដឹកនាំណាហើយត្រូវតែរកហេតុរកផលរកអ្វីឲ្យមកឲ្យឃើញណាដើម្បីតែឲ្យដឹងពិតប្រាកដតើអ្នកស្លាប់នៅស្ពាននេះនឹងមូលហេតុអ្វីបានជាមានរឿងកើតឡើងមនុស្សជន់គ្នាផ្អើលជន់គ្នាស្លាប់ណាត្រូវរកហេតុរកផលហើយអ្នកដែលទទួលខុសត្រូវគឺរដ្ឋាភិបាលហ្នឹងឯងឥឡូវយើងងាកមកអ្នកចម្លងទូកដហ្នឹងអ្នកចម្លងទូកដបើសិនជាមានច្បាប់ដាក់ឲ្យគាត់មានច្បាប់ដាក់ឲ្យគាត់ថាឥឡូវណាទូកមួយត្រូវជិះប្រមាណនេះត្រូវយមានយ៉ាងម៉េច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 ហើយគាត់អត់គោរពច្បាប់ហ្នឹងអាហ្នឹងទើបតែយកគាត់មកកាត់ទោសព្រោះគាត់អត់គោរពច្បាប់ប៉ុន្តែមានដាក់ច្បាប់ឲ្យគាត់ឯណាអត់មានដាក់ច្បាប់អត់មានដាក់អ្វីទាំងអស់អញ្ចឹងគាត់ធ្វើតាមបំណងអំពើចិត្តរបស់គាត់ដែលអាចធ្វើបានអាហ្នឹងគឺតកតងនឹងរឿងអញ្ញាធរអញ្ញាធរត្រូវតែទទួលត្រូវតែយកចិត្តទុកដាក់ណាការពារអាយុជីវិតមនុស្សជាទូទៅទាំងក្មេងទាំងចាស់ទាំងប្រុសទាំងស្រីបើសិនជាអញ្ញាធរណាចាប់អារម្មណ៍ឬក៏ខ្លាចបាត់បង់ជីវិតឬក៏ខ្លាចមានគ្រោះថ្នាក់អ្វីកើតឡើងអញ្ញាធរត្រូវតែណាមើលជារៀងរាល់ថ្ងៃគឺឬត្រួតពិនិត្យឬក៏មានបរិកម្មមើលតែម្ដងព្រោះផ្លូវហ្នឹងពលក្មេងគាត់ជិះទៅសាលារៀនជារៀងរាល់ថ្ងៃអញ្ចឹងអញ្ញាធរត្រូវតែដាក់អញ្ញាធរដើម្បីយាមយាមក្មេងក៏មិនមានគ្រោះថ្នាក់ត្រូវតែមើលប្រចាំទូកដដើម្បីឲ្យធ្វើតាមច្បាប់តាមទម្លាប់ដែលគាត់ត្រូវមានចុះមានរឿងអត់មាននឹងអត់អត់មានអត់មានអត់មានច្បាប់អត់មានទម្លាប់អត់មានអ្វីទាំងអស់មានអញ្ញាធរទាំងអស់អញ្ចឹងយើងអត់អាចដាក់បន្ទុកទាំងអស់ហ្នឹងទៅម្ចាស់ទូកដបានទេតែត្រូវដាក់បន្ទុកទាំងស្រុងទៅអញ្ញាធរដែលនៅក្នុងខេត្តហ្នឹងគឺរដ្ឋហ្នឹងឬក៏ភូមិហ្នឹងនៅកន្លែងហ្នឹងណាអញ្ចឹងហើយអ្នកដែលទទួលខុសត្រូវដែលធំបំផុតគឺរដ្ឋថាបានគឺរដ្ឋថាបានណាដែលខ្ចីគេលួយគេរត់កោតយកមកថាអភិវឌ្ឍប្រទេសខ្មែរឥឡូវឃើញគ្រប់កន្លែងទាំងអស់ស្ពានផ្លូវថ្នល់តាមជនបទស្រុកស្រែចម្ការកន្លែងណាដែលមានពលរដ្ឋធ្វើដំណើរធ្វើការរកស៊ីកូនសិស្សត្រូវការជិះកង់ទៅធ្វើដំណើរដើម្បីទៅរៀនទៅសូត្រពលរដ្ឋដើម្បីទៅធ្វើដំណើរដើម្បីរកស៊ីគឺពេលភ្លៀងពេលអ្វីដែលធ្វើឲ្យគាត់ពិបាកនឹងការធ្វើដំណើរហើយអ្នកណាជាអ្នកទទួលខុសត្រូវគឺរដ្ឋថាបានជាអ្នកទទួលខុសត្រូវណាមិនអ្នកម្ចាស់ទូកដណាមិនជាពលរដ្ឋធម្មតាជាអ្នកទទួលខុសត្រូវទេព្រោះយើងជាមេដឹកនាំយើងយកឈ្មោះខ្មែរទៅខ្ចីលុយគេច្រើនណាស់ដើម្បីអភិវឌ្ឍ
ហើយគេក៏មានជំនួយជាច្រើនយកមកឲ្យសារតែយើងជាមានដឹកនាំគេឲ្យលុយយើងមកអភិវឌ្ឍប្រទេសដើម្បីតែគម្រប់អ្វីដែលពលរដ្ឋរបស់ខ្លួនត្រូវការនេះស្ពានផ្លូវថ្នល់ឬអ្វីផ្សេងៗដើម្បីឲ្យគាត់ងាយស្រួលក្នុងការរស់នៅធ្វើដំណើរចិញ្ចឹមជីវិតឲ្យបានស្រួលនៅក្នុងប្រទេសរបស់ខ្លួនសួរថាហ៊ុនសែនមានគិតដល់នឹងអត់ហ៊ុនសែនទៅធ្វើផ្លូវធ្វើថ្នល់អ្វីដែលខ្ញុំចាប់អារម្មណ៍ថាធ្វើថ្នល់ល្អជាងគេគឺធ្វើថ្នល់ជាមានកៅស៊ូតាំងពី20ជាង10ឆ្នាំមុនដែលខ្ញុំទៅស្រុកខ្មែរគឺផ្លូវធ្វើថ្នល់កៅស៊ូណាគឺលួចកាប់ព្រៃឈើធ្វើថ្នល់យ៉ាងល្អដើម្បីតែឲ្យគេដឹកឈើចេញមកបានយ៉ាងរលូនណាធ្វើថ្នល់យ៉ាងរលូនយ៉ាងល្អជាទីបំផុតចូលក្នុងអាព្រៃដែលគេកាប់ព្រៃតែផ្លូវណាដែលសម្រាប់អ្វីដែលផ្ដល់ឲ្យលទ្ធភាពស្រួលដល់ពលរដ្ឋខ្មែរសុអាញាធរយកចិត្តដាក់អត់ទេទោះជាក្នុងភូមិនឹងក៏ដោយទៅប្រាប់គាត់ថាហើឥឡូវបោះឆ្នោតឲ្យគាត់ទៅគេធ្វើឲ្យបោះឆ្នោតឲ្យប្រហែលអាណត្តិឲ្យតែធ្វើអត់ធ្វើយកលេសតែរហូតអញ្ចឹងរដ្ឋាភិបាលជាអ្នកទទួលខុសត្រូវនៅអាយុជីវិតដែលមានគ្រោះថ្នាក់ហ្នឹងហើយប្រជាទូកដោះឲ្យគាត់បង់ទាំងបង់ប្រាក់បង់អីដែលគាត់អត់គ្រប់វិន័យដែលគាត់ធ្វើវាហើយថាឲ្យដាក់ហួសកំណត់មនុស្សដែលធ្វើឲ្យទូកលិចគឺត្រូវអាចបង់វិន័យរបស់គាត់ប៉ុន្តែអត់អាចចាប់គាត់ក៏ដាក់គុកបានទេពួកគាត់មិនមែនជាអ្នកទទួលខុសត្រូវនឹងអាយុជីវិតផ្នែកហ្នឹងគឺរដ្ឋាភិបាលជាអ្នកទទួលខុសត្រូវនឹងអាយុជីវិតពលរដ្ឋរបស់ខ្លួនចា៎ដែលជាក្មេងប្រុសមានអាយុ15ឆ្នាំអត់ត្រង់គ្រប់អាយុទៀតតើកំហុសនឹងជាកំហុសម្ចាស់ទូកដោះឬក៏ជាកំហុសរបស់អាជ្ញាធរខ្ញុំសួរត្រឡប់ទៅវិញតើការធ្វើប្រហែលហ្នឹងដែលធ្វើឲ្យមានសោកមនសិកម្មកើតឡើងហ្នឹងវាជាកំហុសរបស់ម្ចាស់ទូកដោះឬក៏ជាកំហុសរបស់អាជ្ញាធរហើយទូកនេះទៀតសោកដែលយើងបានឃើញទូកគឺកញ្ចាស់កន្ទ្រប់ហើយអត់មានបិទជាប់អាវិជ្ជរាបទឹកអាទឹកជ្រាបការពារកុំឲ្យទឹកជ្រាបមានអីទៀតតាមសម្លេងដែលក្មេងស្រីគាត់បាននិយាយគាត់ថាទឹកវាជ្រាបហើយវាហូរចូលទូកហ្នឹងធ្វើឲ្យបូមចេញអត់ទាន់ហើយទីពីរដែលសារក្មេងទៅជិះនៅខាងមុខទៅឲ្យទឹកវាហូរណាទៅទឹកវាចូលហើយហៅក្មេងមកក្រោយក្មេងអត់ព្រមអត់ព្រមមកបើចឹងសរុបសេចក្តីទៅអ្នកដែលទទួលខុសត្រូវមិនមែនតែម្ចាស់ទូកដរនឹងទេណាមិនមែនតែម្ចាស់ទូកដរនឹងទេគឺអាជ្ញាធរក៏មានការពាក់ព័ន្ធទទួលខុសត្រូវនៅសោកនីសកម្មនឹងដែរខ្ញុំចង់ប្រាប់ត្រឡប់ទៅវិញហើយអ្វីដែលសំខាន់ដែលថ្ងៃនេះហេតុអីបានពួកខ្ញុំចេញមកនិយាយណាការស្លាប់របស់បងក្មួយក្មួយទាំង11នាក់យើងមានការសោកស្ដាយសោកស្ដាយខ្លាំងមែនទែនកូនយើងកូនគេវាជាសោកនិកម្មមួយ11នាក់ចាប់អាអ្នកធ្វើឲ្យក្មេងស្លាប់ហើយចោះអាពីការនៅកោះពេជ្រនៅស្ពានកោះពេជ្រ500នាក់ជាងចោះហេតុអីក៏មិនចាប់អាអ្នកទទួលខុសត្រូវផងសួរត្រឡប់មកវិញបងប្អូនកុំអាចតតភ្លេចណាសោកនិកម្មនៅកោះពេជ្រស្លាប់500នាក់ជាងហេតុអីក៏មិនចាប់យកមកទទួលខុសត្រូវផងរលំអាគារនៅកំពង់សោមនៅកពតនិងនៅទីកន្លែងផ្សេងទៀតហើយសិតតែនិយាយថាជីវិតជគ្រោះថ្នាក់ចៃដន្យគ្មានអ្នកណាចង់ឲ្យកើតរឿងឡើងទេហេតុអីពួកទាំងនោះអត់មានទោសចំណែកម្ចាស់ទូកដរមានទោសគិតមើលបងប្អូនមូលហេតុអីម៉េចទេម្ចាស់ទូកដរហ្នឹងតែគាត់ត្រូវបង់ពន្ធគេកាត់ពន្ធគាត់អត់រាល់ដងហ្នឹងឬយ៉ាងម៉េចអត់ខ្ញុំអត់ដឹងថាបង់រាល់ខែហើយទូកដរហ្នឹងមិនមែនថាទូកដរហ្នឹងមន្ត្រីរាជការណាមេភូមិមេឃុំចៅសង្កាត់អីអត់ជិះទេណាក៏ជិះរាល់ថ្ងៃដែរ
ហេតុអីមិនក៏មិនមើលមិនត្រួតពិនិត្យហេតុឲ្យអាពេលទៅយកលុយនោះមិនក៏មិនពិនិត្យមើលឥឡូវម៉ែក្មេកយកអញរូបអញទូកដនឹងតើវាត្រួតត្រួមដល់កម្រិតណាទៅសូហ្វីនិយាយតិចសូហ្វីប៉ុន្តែខ្ញុំជឿថាអញ្ចេះម៉ែក្មេកដឹកខ្ញុំនិយាយមុនអញ្ចឹងបើសិនជាម្ចាស់ទូកដនឹងមានច្បាប់មានទម្លាប់ដាក់ឲ្យគាត់ហើយគាត់អត់គោរពអានឹងគាត់ត្រូវទទួលខុសត្រូវ 100% គាត់អត់គោរពតែឥឡូវអត់មានដាក់ច្បាប់ដាក់ទម្លាប់ឲ្យគាត់ផងហ្នឹងអញ្ចឹងគាត់ដាក់តាមតែអំពើចិត្តរបស់គាត់សម្ដារោគស៊ីគេចង់ចំណេញអញ្ចឹងហ្នឹងហើយគឺគេអត់ខ្វល់គេក៏អត់មានគំនិតថាធ្វើយ៉ាងម៉េចដើម្បីការពារសុវត្ថិភាពគឺអត់ទេអ្នកដែលមើលខុសត្រូវគឺអាជ្ញាធរនៅកន្លែងហ្នឹងអាជ្ញាធរនៅកន្លែងហ្នឹងហ្នឹងហើយនឹងហើយដែលកំពុងចង់និយាយនោះអ្នកដែលទទួលខុសត្រូវធ្ងន់បំផុតគឺអាជ្ញាធរគឺអាជ្ញាធរនៅក្នុងតំបន់នឹងតែម្ដងដែលត្រូវទទួលទោសធ្ងន់ជាងគេត្រូវចាប់អូសក្បាលមកមុនគេមិនចាស់ទូកដទេម្ចាស់ទូកដក៏មានទោសដែរដោយការធ្វើប្រហែសហើយអ្វីដែលសំខាន់ណារាល់ម្ចាស់ទូកដទាំងអស់ត្រូវតែមានអាវពោងពាក់ការពារនៅនេះទោះបីទៅណាក៏ដោយគឺថាទៅមិនថាចិត្តប៉ុណ្ណាក៏ដោយត្រូវតែមានអាវពោងចាស់ហើយអីអត់មានអាវពោងហើយអានោះគឺជាការទទួលខុសត្រូវរបស់អាជ្ញាធរជាអ្នកអនុញ្ញាតយើងត្រូវត្រួតពិនិត្យមើលអ្នកឯងធ្វើអាជីវកម្មទូកដនឹងត្រូវតែមានអាវពោងដើម្បីការពារមានអីដើម្បីការពារមិនមែនហានិភ័យអីក្រែងលោមានហានិភ័យអីកើតឡើងវិជ្ជាការប្រុងប្រយ័ត្នត្រឹមនិយាយសរុបមកវិញទៅគឺរដ្ឋធម្មបាលគាត់ជាអ្នកទទួលខុសត្រូវគឺរដ្ឋធម្មបាលជាអ្នកទទួលខុសត្រូវពីព្រោះអីអត់មានដាក់ច្បាប់ដាក់ទម្លាប់ដាក់វិន័យដើម្បីឲ្យគេគោរពណាអញ្ចឹងរដ្ឋធម្មបាលទទួលខុសត្រូវទាំងស្រុងតែម្ដងណាអត់មានបន្ទោសអ្នកណាអត់មានបន្ទោសអ្នកទូកដអត់មានបន្ទោសណាគឺរដ្ឋធម្មបាលត្រូវតែទទួលខុសត្រូវពីព្រោះយើងអត់មានការពារសុវត្ថិភាពពលរដ្ឋជាទូទៅផងហ្នឹងណាសំបីតែផ្លូវលបឿនលឿនខ្ញុំនិយាយសំមិនដល់ផ្លូវលបឿនលឿនណាតែឃ្លិកខ្ញុំរកឃើញប្រាប់ឃើញគេផុសមកផ្លូវលបឿនលឿនអានេះផ្លូវហើយគេធ្វើលូជាប់ផ្លូវអញ្ចឹងអានេះផ្លូវអានេះលូចុះបើសិនជាឡានហ្នឹងបើកមកយប់ឡើងឬក៏ថ្ងៃមើលមិនឃើញហើយលូហើយវែងហើយជ្រៅទៀតហើយធំទៀតស្ះបើកមកមើលមិនឃើញគេចូលផ្លូវធ្លាក់ភ្លុកចូលលូទៅមិនមិនគ្រោះថ្នាក់ណាគ្រោះថ្នាក់ណាគ្រោះអ្នកធ្វើដំណើរហ្នឹងហើយអ្នកណាជាអ្នកទទួលខុសត្រូវទី1អ្នកទទួលខុសត្រូវគឺក្រុមហ៊ុនជាអ្នកទទួលខុសត្រូវអញ្ញាធរទៅតែរករឿងក្រុមហ៊ុនធ្វើមិនឲ្យប្រាប់ឲ្យក្រុមហ៊ុនណាស្វាធ្វើអ្វីក៏ដោយត្រូវតែការពារសុវត្ថិភាពអ្នកដែលធ្វើដំណើរចុះបើក្រុមថាបានអត់យកទៅដល់ឲ្យអាក្រុមហ៊ុនគេធ្វើអ្វីតាំងតៃអំពើចិត្តសួរថាអាផ្លូវនោះដែលចិនធ្វើហ្នឹងសួរអារបៀបអញ្ចឹងតើនៅស្រុកចិនគេឲ្យធ្វើអីអត់ទេណាព្រោះឲ្យវាគ្រោះថ្នាក់ជាទីបំផុតគ្រោះថ្នាក់ណាស់បាច់ចាំបាច់ចាំតដល់ឡានសុបិតតកង់ក៏គ្រោះថ្នាក់យើងដើរក៏គ្រោះថ្នាក់ដែរពួកណែណាធ្វើលូអីប៉ុណ្ណាណីនៅជាប់អាផ្លូវនឹងវាអត់ហើយមានណាវាគ្រោះថ្នាក់គេថាមិនអាចកណនីតែម្ដងគេថាគ្រោះថ្នាក់ដល់អាយុជីវិតណាមិនគ្រោះថ្នាក់លំលំណាគ្រោះថ្នាក់ធ្ងន់ធ្ងរហ្នឹងហើយហើយអាផ្លូវហ្នឹងបើនៅតែមានអាលូហ្នឹងចឹងទៀតណាបងប្អូនមិនបាច់ចាំទៅធ្វើដំណើរទេកុំទៅធ្វើដំណើរអាលបឿនលឿនអាលបឿនអីគឺអត់ការពារសុខភាពទេគឺយើងសាត់នឹងខ្មោចឆ្កែនឹងខ្មោចឆ្មាជាងយើងបងលុយឲ្យគេហើយគេត្រូវយកចិត្តទុកដាក់មកយើងអាយុជីវិតយើងការពារអាយុជីវិតដល់ពេលយើងសាត់យកទៅលុយយើងវាអត់មានយើងទទួលក៏ត្រូវអាយុជីវិតវិញសួរតាណាគេចេញមកសោះអារដ្ឋាភិបាលក៏មិនសោះអាក្រុមហ៊ុនក៏អត់សោះអស្ចារ្យដោយសារធ្វើប្រហែលនឹងធ្វើខ្នល់នឹងដោយសារមិនបានគិតពីសុខភាពរបស់អ្នកធ្វើដំណើរចាចឹងហើយយើងឲ្យទទួលខុសត្រូវវាអត់ខុសទេណាត្រូវប៉ុន្តែមិនមែនឲ្យតាំងម្ចាស់ទូកដល់នឹងចេញមកទទួលខុសត្រូវទេអាញាធរត្រូវអូសក្បាលពួកអាញាធរនឹងមកទទួលខុសត្រូវផងណា
ឥឡូវរឿងតាក់ទងរឿងសោកនាដកម្មនៃការបាត់បង់ជីវិតក្មួយទាំង12នាក់ហ្នឹងយើងចាប់ម្ចាស់ទូកដោះឲ្យមកហើយណាឥឡូវងាកទៅណាកុំភ្លេចណាកោះពេជ្រសោកនាដកម្មនៅកោះពេជ្រកុំភ្លេចណាបងប្អូន7500នាក់7500នាក់ដែលស្លាប់សោកនាដកម្មនៅកំពង់សោមសោកនាដកម្មនៅកែបចាប់មកអស់អាអ្នកទទួលខុសត្រូវមិនពួកអស់នោះមានលុយរួចខ្លួនទេណាចាប់មកអស់មិនតែចាប់តែម្ចាស់ទូកដរដាក់គុកទេអាមន្ត្រីពាក់ព័ន្ធក៏ត្រូវចាប់យកមកដែរវាជារឿងមួយដែលថាយើងមើលឃើញទៅយាយយាយចាប់ទូកដរគឺគាត់មានកំហុសតិចតួចជាទីបំផុតក្នុងការធ្វើប្រហែសអញ្ចឹងត្រូវចាប់គាត់ចូលមកបងផាកវិន័យជាប្រាក់ជាប្រាក់ហ្នឹងហើយតែអ្នកទទួលនោះអាយុកំហុសអាយុជីវិតគឺរដ្ឋាភិបាលហ្នឹងឯងគឺហ៊ុនសែនជាអ្នកទទួលខុសត្រូវនេះអញ្ចឹងចាំម្ចាស់ទូកដរនោះខុសហើយតាមពិតបងសុខសាន្តបងជម្រាបសួរជាសរុបចាស់សួស្រីតាមពិតថាវាមិនខុសទេក៏ត្រូវដែរវាជាតវាជាចំណែកមួយនៃការទទួលខុសត្រូវតែអាមន្ត្រីរាជការនៅនោះក៏រួចខ្លួនដែរក៏ត្រូវតែចូលមកទទួលខុសត្រូវដែរពួកអីគាត់អាចធ្វើអាជីវកម្មបានក៏ដោយសារបានការអនុញ្ញាតពីអាជ្ញាធរនៅក្នុងតំបន់នឹងដែរបើចឹងត្រូវតែអូសក្បាលអាមន្ត្រីរាជការនឹងពិសេសគឺអារដ្ឋមន្ត្រីក្រសួងកិច្ចនគរបាលត្រូវអូសក្បាលវាយកមកដើម្បីទទួលខុសត្រូវតាក់ទងរឿងនឹងអត់មានអីខ្លួនទេខ្ញុំដាក់សំណួរសួរទៅពលរដ្ឋដែលរស់នៅតាមដងទន្លេអញ្ចឹងណាអញ្ចឹងហៃទន្លេអញ្ចឹងណាស្បងអញ្ចឹងណាសួរថាតើតាមមាត់ទន្លេមាត់អីហ្នឹងតើនៅស្រុកខ្មែរយើងតើគេមានច្បាប់ឲ្យយើងយ៉ាងម៉េចអត់សំខាន់យើងសួររកច្បាប់ទេតើអាជ្ញាធរមានច្បាប់អ្វីដើម្បីតែឲ្យពលរដ្ឋគោរពច្បាប់ដើម្បីការពារអាយុជីវិតរបស់ខ្លួនតើមានតែអត់ឧទាហរណ៍ណាឧទាហរណ៍នៅកន្លែងហ្នឹងណាកន្លែងនៅតាមមាត់ទន្លេមាត់បឹងអីហ្នឹងណាឧទាហរណ៍កន្លែងហ្នឹងមានគ្រោះថ្នាក់អាចបាក់ដីអាចអាមាត់ដីណាអាមាត់ទន្លេមាត់សមុទ្រអីហ្នឹងបាក់ដីមានគ្រោះថ្នាក់អញ្ចឹងអាជ្ញាធរនៅកន្លែងហ្នឹងត្រូវដាក់បំរាមមិនឲ្យទៅចិត្តប្រមាណគីឡូម៉ែត្រអាចមានគ្រោះថ្នាក់បាក់ដីប្រដីហើយធ្វើគាត់លបងគាត់អីដើម្បីការពារអាយុជីវិតសុខថាមានតែធ្វើអត់គោរពឲ្យអត់ទេណាខ្ញុំធ្លាប់ឃើញជារឿយរឿយដូចជាផ្លូវស្ពានផ្លូវអីវាបាក់វាអីអញ្ចឹងអត់តែឃើញអាជ្ញាធរឬក៏ធ្វើអ្វីដើម្បីទៅសេផ្លាក់ដាក់ឲ្យប្រច័តឬក៏ធ្វើរនាំងដើម្បីកុំឲ្យអ្នកធ្វើដំណើរយកប្រឡប់អីបើធ្លាក់ចូលលូឬក៏កន្លែងគឺអត់មានតែម្ដងគឺអត់មានទេណាហើយអញ្ចឹងយើងចង់សួរទៅថាតើគេមានច្បាប់អ្វីដែលការពារអាយុជីវិតអ្នកដំណើរដែរទៀតយើងនិយាយជាទូទៅតើមានដែរអត់យើងចង់សួរអាជ្ញាធរត្រឡប់ទៅវិញណាអសិនជាអត់មានច្បាប់ទម្លាប់ទេដើម្បីអីពមានពលរដ្ឋនៅកន្លែងណាមួយណាដើម្បីពលរដ្ឋការពារអាយុជីវិតខ្លួនឯងអញ្ចឹងអាញាធរទីអ្នកទទួលខុសត្រូវ 100% នៅអាយុជីវិតអ្នកដំណើរអត់អាចបន្ទោសអ្នកទូកដល់ 100% បានទេគាត់គ្រាន់តែមានការធ្វើប្រហែសតែប៉ុណ្្នឹងឯងណាចំណែកគាត់នៅក្នុងចំណែកហ្នឹងរួមចំណែកតិចតួចទីបំផុតតែគាត់រួមដែរដោយសារតែគាត់ខុសត្រូវអត់មានច្បាប់ឲ្យគាត់គ្រប់ឲ្យគាត់គ្រប់ម៉េចគាត់អត់ដឹងដែរអញ្ចឹងគាត់ធ្វើប្រហែសគាត់ធ្វើប្រហែសនឹងការដាក់មនុស្សច្រើនដាក់កូនក្មេងច្រើនហើយមិនមែនតែមិនមែនតែម្ដងកាលជារៀងរាល់ថ្ងៃដែលកូនសិស្សធ្វើដំណើរទៅរៀននឹងជារៀងរាល់ថ្ងៃច
ចាស់ហេតុអ្វីបានអរថាបាក់អញ្ជះយួនចុយម្លាយវានឹងមិនធ្វើស្ពានធ្វើផ្លោះធ្វើឲ្យងាយស្រួលដើម្បីពលរដ្ឋជាកូនសិស្សហ្នឹងដែលគាត់ធ្វើដំណើរបានស្រួលអត់មានផងហ្នឹងហើយមកទៅវេទនាតែមែនទេជីកកង់ជីកកង់មកយកកង់ដាក់នៅលើទូកនឹងដើម្បីធ្វើដំណើរទៅរៀនយកវេទនាសម្បើម្លេះហើយជំទាវថាយើងកាន់អំណាច40ឆ្នាំហើយមហាលោតផ្អមហាអស់ចាយប៉ុន្តែពលរដ្ឋនៅតែពិបាកធ្វើដំណើរដោយការ100ឆ្នាំមុនយ៉ាងដូចគ្នាយ៉ាង100ឆ្នាំមុនស្រួលជាងឥឡូវហ្នឹងផងនេះយើងឃើញអាសោវិនិសកម្មនឹងហើយយើងអណិតអណិតមែនទែនអណិតប្អូនប្អូនចាទឹកភ្នែកម្ដាយណាដែលត្រូវស្រែកទ្រហោយំនៅពេលដែលគេបំពួកដុតកូនយើងកូនគេលោកព្រះហើយចាំដល់អាយុនឹងណាវាជាការសោកសង្រេងមួយវាជាសោកវិនិសកម្មមួយណាមើលទម្រាបបងប្អូនឃើញទេអញ្ចឹងអត់មានឲ្យពួកអាញាធននឹងរួចខ្លួនមិនមែនចាប់តែម្ចាស់ទូគេមិនមែនចាប់តែម្ចាស់ទូយកមកឲ្យរួចខ្លួនទេអត់មានចាប់តែម្ចាស់ទូគេទៅតែអស់ក្បាលអាញាធននឹងយកវាមកទទួលខុសត្រូវហើយពិសេសរដ្ឋមន្ត្រីក្រសួងកនិកមនឹងឯងហ្មងព្រោះមុននឹងធ្វើអាជីវកម្មមួយមួយសិតតែមានអាញាបានត្រឹមត្រូវណាមិនមែនចេះបណ្ដោយទៅធ្វើទេហើយក្មេងដែលបើកទូកអាយុ15ឆ្នាំអត់តោះគ្រប់អាយុដែលអាចបើកបោបានទៀតហេតុអីក៏អាចធ្វើអាជីវកម្មបានហើយទូកឡើងចាស់អត់មានការជួសជុលហើយទូកមិនមែនថាបើកមួយថ្ងៃពីរថ្ងៃណាទូកបើករាប់ឆ្នាំហើយណាទូកនឹងធ្វើអាជីវកម្មរាប់ឆ្នាំហើយតើហេតុអីក៏អនុញ្ញាតឲ្យធ្វើអាជីវកម្មបានសួរត្រឡប់ទៅវិញហេតុអីក៏អនុញ្ញាតឲ្យធ្វើអាជីវកម្មបានអានឹងអាផ្លូវទឹកអាផ្លូវទឹកដូចផ្សេងអាផ្លូវគោកដូចគ្នាអញ្ចឹងរឿងឡានដែលដឹកអ្នកដំណើរដូចគ្នាអញ្ចឹងអត់មានត្រួតពិនិត្យអត់មានដាក់វិន័យឲ្យបានត្រឹមត្រូវទេណាឡាននៅស្រុកគេនេះមិនចាំថាឡានបើសអញ្ចឹងផងឡានគ្រាន់តែអ្នកធ្វើដំណើរធម្មតាទៅ2ឆ្នាំទៅចូលពិនិត្យម្ដងណាឲ្យខូចទៅវិញមួយខុសវិញមួយគេឲ្យយើងជួសជុលហើយបើយើងអត់ធ្វើជួសជុលទេគេអត់បន្តឲ្យទេអញ្ចឹងយើងអាចយកឡានបើកតាមផ្លូវបានទេព្រោះអាចគ្រោះថ្នាក់ដល់គេដល់ឯងណាយើងចង់ជិះឡានហ្នឹងឧបមាថាឥឡូវគេឲ្យដូរប្រាំងហើយស្រាប់យើងអត់ដូរចាំអត់ដូរស្រាប់យើងដើរទៅស្រាប់ដាច់ប្រាំងអីទៅដល់យើងគ្រោះថ្នាក់មិនងាប់ងាប់យើងងាប់អាគ្នាមិនដឹងអីដើរមិនដឹងអីអីណាដល់ស្អីដល់សារយើងហ្នឹងដល់សារយើងហ្នឹងយើងអត់ទទួលខុសត្រូវចាហ្នឹងហើយហើយនេះសុខផ្លែគឺអញ្ចឹងភាកច្រើនគឺអញ្ចឹងឲ្យតែសោកលុយគេហើយបាច់ប៉និតបាច់អីបាច់ធ្វើឬក៏ធ្វើលំលំហើយហើយដើម្បីបន្តទៅទៀតទេហើយអាហ្នឹងឯងវាគ្រោះថ្នាក់ដែលគ្នាមិនដឹងអីនោះហើយអ្នកដំណើរគឺថាជីវិតគ្នាទៅដំណើរទៅណាណាគឺដាក់លើអាយុជីវិតគឺដាក់អាយុជីវិតនៅនឹងដៃតកង់ឡាននឹងឯងដូចយើងជីកក្បាលហោះអញ្ចឹងហេតុអ្វីបានគេតឹងរឹងសម្បើម្លេះហេតុអ្វីបានគេឆែកគ្រប់កន្លែងហើយបែព្រោះអីគេទទួលខុសត្រូវនឹងអាយុជីវិតអ្នកដំណើរណាបើសិនជាយើងមិនឆែកមិនធ្វើអ្វីណាហើយមានអ្នកដែលដាក់ក្របឬក៏ធ្វើអ្វីនៅលើជនហ្នឹងគឺវាអាចស្លាប់គេដល់តែអញ្ចឹងគេត្រូវតែទទួលខុសត្រូវនឹងអាយុជីវិតអ្នកដំណើរអញ្ចឹងគេត្រូវតែឆែកហើយឆែកទៀតឆែកគ្រប់កន្លែងទាំងអស់ដើម្បីតែការពារអាយុជីវិតអ្នករួមដំណើរជាមួយណាហ្នឹងហើយគេអង្គទៀតមកមើលបងប្អូនមើលជីវិតក្មួយក្មួយដែលគាត់ធ្វើដំណើរឆ្លងដើម្បីទៅរៀនបងប្អូនមើលហើយអសោពួកគាត់ដោយសារតកាចង់បាក់ចង់ក្រេបយកនៅចំណេះដឹងបងប្អូនមើលរូបភាពនឹងហើយគឺថាយើងស្រក់ទឹកភ្នែកដោយមិនដឹងខ្លួនអសោពួកគាត់ដោយសារតស្រឹកឃ្លាននៅចំណេះដឹងជីវិតខ្មែរនឹងកាលណានឹងបានសុខទេ
ដោយសារតែយើងមានមេដឹកនាំចោមសៀតអត់មានការយកចិត្តទុកដាក់ទៅលើជីវិតរបស់ប្រជាពលរដ្ឋដល់ពេលគាត់ដល់ពេលមានហ្នឹងការបាត់បង់ជីវិតចាំហាក់បានធ្វើឯងផ្អើហាគិតគូធ្វើនេះធ្វើនោះណាចាត់វិធានការបើសិនជាអសោកវិនិច្ឆ័យកម្មហ្នឹងវាប៉ះទៅលើកូនចៅអស់លោកលោកឯងវិញណាលោកឯងមានអារម្មណ៍មិនដែរ10អ្នកជាងណាឥឡូវបើថាចាប់ម្ចាស់ទូមកហើយអាមន្ត្រីពាក់ព័ន្ធអាជ្ញាធរពាក់ព័ន្ធនៅក្នុងតំបន់ហ្នឹងក៏ត្រូវអស់ក្បាលវាមកដែរពួកមួយខែទៅយកលុយជាប់រហូតរឿងអីឲ្យពួកវារួចខ្លួនហើយជាពិសេសទៅទៀតឥឡូវអ្នកណាអ្នកម្ចាស់ទូកដរនិងមន្ត្រីពាក់ព័ន្ធដែលត្រូវចាត់ដាច់ខាត្រូវតែមានការទទួលខុសត្រូវចុះអាអ្នកដែលធ្វើឲ្យពលរដ្ឋស្លាប់នៅកោះពេជ្រណានៅកោះពេជ្រនៅស្ពានកោះពេជ្រនៅកពតនៅកំពង់សោមក៏ត្រូវអូសក្បាលយកមកដែរមិនមែនជាអញជាអញគេហៅថាគ្រោះថ្នាក់នៅចៃដន្យទេក៏ត្រូវមានទោសដែរមែនមានតែអ្នកក្រទេដែលមានទោសហើយអ្នកមានលុយអត់មានទោសអត់មានឲ្យរួចខ្លួនទេណាកន្លែងនឹងបងប្អូនត្រូវចេញមកប្រតិកម្មទាំងអស់គ្នាដើម្បីកុំឲ្យអរដ្ឋថាពិបាកថោកទាបនឹងវាធ្វើបាបបានតែខ្មែរហើយបងប្អូនបន្តិចទៅក្នុងវីដេអូមួយនេះឲ្យបងប្អូនស្ដាប់ដឹងសម្ដីរបស់អាមន្ត្រីអន្តោប្រវេសន៍មួយយកឲ្យបងប្អូនស្ដាប់ស្ដាប់ឲ្យបងប្អូនឈឺចាប់តែម្ដងនៅសម្ដីអាមន្ត្រីអន្តោប្រវេសន៍នឹងវានិយាយចាសូហ្វីនិយាយទេខ្ញុំថាមានរឿងអ្វីកើតឡើងអារដ្ឋថាបានយករួចខ្លួនរហូតគេនឹងខុសរហូតអីក៏ឲ្យតែអាក្រក់គឺគេខុសរហូតវារួចខ្លួនរហូតអញ្ចឹងយើងដើម្បីកុំឲ្យអារដ្ឋថាបានចោលនេះវារួចខ្លួនគឺសូមឲ្យបងប្អូនបញ្ចេញមតិទាំងអស់គ្នាណាយើងរិះគន់ដើម្បីឲ្យវាចេះធ្វើស្ថាបនាផងអ្វីដែលវាធ្វើខុសត្រូវទទួលខុសណាហើយឲ្យវាត្រូវទៅធ្វើស្ពានធ្វើខ្នល់សុខជាបន្តកន្លែងណាដែលណាចាំបាច់ទៅត្រូវធ្វើចាំបាច់គឺអីគឺកូនសិស្សគាត់ធ្វើដំណើរទៅរាល់ថ្ងៃទៅរៀនទៅសូត្រហ្នឹងអាហ្នឹងគឺស្ពានគឺត្រូវការចាំបាច់ទេសម្រាប់គាត់ណាព្រោះគាត់ទៅរៀនដើម្បីកុំឲ្យគាត់មានផលវិបាកនឹងការធ្វើដំណើរទៅរៀនណាអ្នករកស៊ីក៏ដោយអ្នកកន្លែងណាកន្លែងហ្នឹងសិតតែកន្លែងណាមានពលរដ្ឋរស់នៅគឺត្រូវតែធ្វើតែម្ដងអត់មានចាំបាច់ថាឲ្យបោះឆ្នោតឲ្យទៅគម្រាមពលរដ្ឋតែបោះឆ្នោតឲ្យបានធ្វើអត់ទេណាមែនធ្វើលៀនធ្វើខោខ្នល់ពី3លេវែងកន្លែងណាដែលងាយស្រួលសម្រាប់ទៅស្រុកកំណើតចុយមរាយវានឹងបានវាធ្វើអត់ទេណាវាធ្វើតែកន្លែងណាវាស្រួលទៅស្រុកកំណើតវាទៅភូមិវាទៅកន្លែងវាគួរធ្វើហើយដើម្បីងាយស្រួលការវាធ្វើដំណើរតែចំណែកពលរដ្ឋនោះនៅតាមជនបទស្រុកស្រែចំការកន្លែងណាផ្សេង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 អត់ដែលធ្វើខ្នល់ធ្វើស្វៀនអីគាត់ណាត្រូវយល់ដឹងត្រូវយល់ដឹងយើងជាមេដឹកនាំយើងត្រូវគិតគូរពីអសក្តីត្រូវការរបស់ពលរដ្ឋនៅកន្លែងណាក៏ដោយមិនតែនៅទីក្រុងមិនតែនៅតាមទីរួមខេត្តទេណាពពលរដ្ឋគាត់នៅគ្រប់ទីកន្លែងទាំងអស់គាត់នៅជនបទស្រុកស្រែចំការទីកន្លែងកំណត់របស់គាត់គាត់នៅកន្លែងហ្នឹងគាត់ធ្វើស្រែធ្វើចំការណាដើម្បីតែចិញ្ចឹមជីវិតហើយធ្វើវាដែរដូចធ្វើចំការអីបានផលបានអីចឹងទៅគាត់ត្រូវតែដឹកយកមកលក់នៅទីផ្សារអីហើយនឹងធ្វើគាត់ពិបាកតទៅតែមែនទេមិនគិតថាខ្មែរយើងគឺថាពិបាកគ្រប់ករណីទាំងអស់ណាពិបាកទៅធ្វើស្រែចំការខ្លួនឯងប្រមូលផលយកមកលក់ឲ្យអាដំណើរធ្វើដំណើរហ្នឹងវាមិនស្រួលទៀតដល់ទីផ្សារហើយដេញគាត់ទីណាត់ទីណៃរងលក់មិនត្រូវគឺថាវេទនាតតមែនទេតម្រាំតបានលុយមកហើយអត់យកចិត្តទុកដាក់នឹងការកំសែងត្រូវការរបស់ពលរដ្ឋផងអត់មានជួយកែតម្រូវធ្វើម៉េចដើម្បីគាត់ឲ្យរស់ស្រួលធ្វើដំណើរបានស្រួលធ្វើម៉េចឲ្យក្នុងជីវិតគាត់នឹងឲ្យបានស្រួលថាអត់ផង
the government is responsible for this. ចាត្រូវរដ្ឋាភិបាលវាត្រូវទទួលខុសត្រូវ Okay, my ខ្មែរនិយាយប៉ាច់ប៉ាច់ដល់ហើយ